្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ProKH អភិសរនុតថៃបាទចម្លែកនៅអត្តបទដកស្រង់បាទខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលបាត់ទី1ចប់នៅក្នុងអណ្ដូង3ថ្ងៃមកហើយស្រែកល្វើយល្វើយឲ្យគេជួយតែគ្មានអ្នកណាហ៊ានជួយព្រោះស្មានថាខ្មោចលងបាទប្រិមត្តឃើញថាហេតុការដល់គួរឲ្យរន្ធត់និងនឹកស្មានមិនដល់បរិះម្នាក់បែរជាធ្លាក់ចូលទៅក្នុងដូងរហូតដល់ស្រែកហៅគេហៅឯងឲ្យជួយ3ថ្ងៃមកហើយបាទស្ទើរស្លាប់ស្ទើររស់ណាកាត់មើលបាទអត់អាហារអត់ទឹកញ៉ាំបាទហើយអ្នកភូមិចេះតែឮដែរហើយខ្លាចតែខ្មោចលងបាទមានអ្នកណាមកមើលមនុស្សសោះបាទនេះសំឡេងហៅជួយតន់បាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2តកតើនឹងករណីគ្រោះថ្នាក់ចរាចរណ៍នោះទេដែលមានចំណងជើងថាពាក់មួកសុវត្ថិភាពម្នាក់ការពារជីវិតមនុស្សម្នាក់មនុស្សស្លាប់3នាក់និងរងរបួសធ្ងន់ស្រាល7នាក់បាទប្រិមិត្តឃើញថាការសរុបនៃសេចក្តីរាយការណ៍ពីតន្ទន័យគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនៅទូទាំងប្រទេសដែលបានកើតឡើងនៅថ្ងៃទី5ខែធ្នូកាលពីម្សិលមិញនោះគឺបណ្ដាលឲ្យមនុស្សបាទ3នាក់បានស្លាប់ហើយរងរបួសធ្ងន់ស្រាលទៅដល់7នាក់ឃើញថាស្លាប់ជារៀងរាល់ថ្ងៃដូច្នេះពាក់មួកសុវត្ថិភាពដើម្បីការពារជីវិតក៏ដូចជាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅចប់ក្នុងអណ្ដូង3ថ្ងៃទៅហើយស្រែកអ្វីល្វើយឲ្យគេជួយតែគ្មានអ្នកណាហ៊ានជួយព្រោះស្មានថាខ្មោចលងមកមិញនេះករណីដ៏គួរឲ្យហួសចិត្តដែលកំពុងកើតឡើងនៅលើបណ្ដាញសង្គមជាច្រើននៅក្នុងប្រទេសចិនទូការចាប់អារម្មណ៍ជាខ្លាំងដោយសារមានបរិសុទ្ធជនជាតិចិនម្នាក់បានជួបគ្រោះថ្នាក់ធ្លាក់ចូលក្នុងអណ្ដូងដែលគេបោះចោលនៅក្នុងប្រទេសថៃដោយជាប់កាំងក្នុងអណ្ដូងនោះអស់រយៈពេលរហូតដល់3ថ្ងៃទៅហើយប្រឹងស្រែកឲ្យគេជួយយ៉ាងណាក៏ដោយក៏ព្រោះតែអ្នកភូមិនៅទីនោះនាំគ្នាខ្លាចកាត់ស្មានថាជាសម្លេងខ្មោចលងតាមរយៈការចេញផ្សាយរបស់សារព័ត៌មាន The Universal Daily News នៅក្នុងប្រទេសថៃបានឲ្យដឹងថាកាលពីថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2024កន្លងទៅប៉ូលីសនៅតំបន់ក្រុងម៉ាសតខេត្តថៈប្រទេសថៃត្រូវបានអ្នកភូមិរាយការណ៍ថាពួកគេបានឮសំឡេងយំធ្ងោចម្លែកចេញពីព្រៃដាច់ឆ្យាលនៅក្បែរនោះប៉ូលីសនិងក្រុមអ្នកសង្គ្រោះក៏បានចុះអន្តរាគមន៍ទៅកាន់ទីតាំងព្រៃដែលប្រជាពលរដ្ឋរាយការណ៍ប្រាប់នោះដើម្បីស៊ើបអង្កេតទៅដល់ទីនោះពួកគេបានព្យាយាមស្រែកហៅហើយក៏ភ្ញាក់ផ្អើលពេលទទួលបានសម្លេងឆ្លើយតបវិញពួកគេបានព្យាយាមដើររកតាមសម្លេងដែលឆ្លើយតបនោះហើយក៏រកឃើញបរិសុទ្ធជនជាតិចិនម្នាក់កំពុងតែជាប់នៅបាតអណ្ដូងជម្រៅ12ម៉ែត្រដែលបានបោះចោលនៅក្នុងព្រៃនោះក្រុមអ្នកសង្គ្រោះបានធ្វើប្រតិបត្តិការសង្គ្រោះរយៈពេល30នាទីទើបជួយជនរងគ្រោះចេញពីអណ្ដូងនោះវិញបានបរិសុទ្ធរូបនោះមានសភាពខ្សោយខ្លាំងមែនទែនហើយនឹងរងរបួសធ្ងន់ធ្ងរផងដែរដោយក៏ដៃឆ្វេងរបស់លោកត្រូវបានបាក់ចំណែកឯក្បាលរងការប៉ះទង្គិចនិងមានស្នាមចំពេញខ្លួនតាមសម្ដីបរិសុទ្ធជនរងគ្រោះបានប្រាប់អ្នកបកប្រែថាលោកមានឈ្មោះថាលុយចៅយីអាយុ22ឆ្នាំបានជាប់ក្នុងអណ្ដូងដាច់បាយដាច់ទឹករយៈពេល3យប់3ថ្ងៃមកហើយដោយការរក្សាកម្លាំងនេះលោកបានព្យាយាមស្រែកហៅឲ្យគេជួយក្នុងរយៈពេល1ម៉ោងម្ដងតែប៉ុណ្ណោះដោយឡែកបើតាមសម្ដីអ្នកភូមិវិញពួកគេបានឮសំឡេងចម្លែកចេញពីព្រៃតាំងពី3ថ្ងៃមុនម្ល៉េះពិសេសនោះនៅពេលយប់សំឡេងនោះឮកាន់តែខ្លាំងក្រលួចទៅក្រលួចទៅគួរឲ្យខ្លាចដោយគិតថាជាសំឡេងខ្មោចលងពួកគេមិនហ៊ានចេញក្រៅពេលយប់នោះឡើយហើយក៏មិនហ៊ានទៅរកមើលប្រភពសំឡេងនោះដែរបច្ចុប្បន្នជនរងគ្រោះជនជាតិចិនរូបនេះបានរួចផុតពីគ្រោះថ្នាក់ហើយនឹងចំពោះការធ្លាក់ចូលអណ្ដូងនោះខាងក្រុមសង្គ្រោះសង្ស័យថារូបគេអាចនឹងដើរលេងចូលទៅក្នុងព្រៃនោះហើយក៏បានធ្លាក់ចូលក្នុងអណ្ដូងដោយចៃដន្យពេលដែលធ្វើដំណើរចេញពីព្រៃមកវិញបេះប្រិមិត្តឃើញថាករណីរន្ធត់មែនតែនដែលបរិសុទ្ធជនជាតិចិនម្នាក់បាទធ្លាក់ចូលក្នុងអណ្ដូងណាហើយខិតខំព្យាយាមបាទស្រែកហៅគេឯងឲ្យជួយបាទនេះ3ថ្ងៃទៅហើយបាទសំណាងដែរបាទឮដល់អ្នកក្រុមសង្គ្រោះហើយអ្នកភូមិម្នោះបាទឮស្រែកតាំង3ថ្ងៃដំបូងនោះប៉ុន្តែខ្លាចតែសំឡេងខ្មោចបាទចេះតែមានតែម្ដងហើយក៏បានទៅរាយការណ៍ប្រាប់សមត្ថកិច្ចក៏បានបញ្ជូនក្រុមសង្គ្រោះមកតាមស្វែងរក
bà bên đàn á khởi bỏ rõ mà nè công phong ta nè khăn ngọn đông bà bê nâng xa lạp tới hai ạ à, con bài mệt xuống bình chọp nè ảnh tập bạc nế hai chương và tạm ta nè ảnh tập bạc mới tiết bạc bộ xa vật tập hiệp mà nè các tia chỉ vật mà đủ mà nè nô xa lạp bây nè nâng rộng rộp bộ thun xa phạm phí nè nông bình bà dông tạm tên nè nây rụt thân ạ chả ra cho phơi cốt nè tù tàng bà tế chanh đau nè dụ cơ tha nè cổ bà chả ra cho nâng sẵn đạp thân hóp chả ra cho nâng sẵn đạp thân hóp xa tỷ rật nạ nây ạc kẹt sẵn nông ca nè cổ bà chết bà đạch đăng tha bẹ mụ sơ vật ở phê bà nè ca bí chì vật mụ bà nè cơ nạ cả rần nây cổ rục cho bà chả ra cho sma nâng cổ rục chì vật khuôn anh cổ rục thân ạ chả ra cho nâng tù tàng bà tế nê thang ngay tì pram khai thân hưu chân nàm bì phòn phì bún mà sàl mạnh ní cứ ban cát lang chùm đùn pram lực bần đà lòi mà nô bày nẹ sẵn lắp nâng ruông rộp bút ngôn trà tầm bì nẹ chẳng bố cả đời này cổ rút nạ trả cho ní cất mực trấm bì màu đập bút nâng sôn sôn nửa tí nít ngay tí bún khai thân lưu cho nàm bì bòn phì bún đó màu đập bút sôn sôn nửa tí thang ngay tí pram khai thân lưu cho nàm bì bòn phì bún bàn cát lang chùm đùn pram lực giúp bày lực bần đà lòi mà nô bày nẹ sẵn lắp ruông rộp bút sở rộp tầm bì nẹ sở rầy bì nẹ ruông rộp bút ngôn bầm bùi nẹ sở rầy mà nẹ ruông rộp bút sra mà nẹ sở rầy mà nẹ nâng mình bẹt mụ sở vật tập hiếp bàm nè rồi bài cá bàn bà chạy hả mụ là hai đại bằng co ở miền cực nạ rùm miến lầm mơ lập bướn mùi lớn xa lạp sâu nè rùm rụt bụt ngôn mà nè rùm rụt bụt ra sâu nè mình cổ rụt sách bày lớn xa lạp bì nè rùm rụt bụt ngôn bày nè rụt bụt ra sâu nè bà chênh mùi lớn xa lạp bà nè rùm rụt bụt ngôn bì nè rùm rụt bụt ra mà nè bà bây mật khởi thà rồi bài cá sẽ đọc tù tàng bà tê này cực nạ chả ra chó khánh tha bàn cát làng châm đuôn pram lực và bàn đà lòi miền nè xa lạp bệnh nè hai rung rộp bột ngôn xa ra đọt tờ bình nè và đôi chân nè cho rùm cổ rục cho bạp cho ra cho tăng ngọc nè à cũng bình mật xuống bình chọp này ạch tập bạc tình bình nè chỉ tì mẹ trấy bà xung xa cùng ngọc càng chân nọt bố khí ích ở bì xa nhu tuyệt hấy bà xung lực nơi ạch tập bạc đọt xa rằng bà khlây khlây châm đuôn bí mục châm đẹp chôn đó bình mật nè chả đáp đại ạch bạc tình núi nó xa xong mà phải tố vì xong đạch để cho hôn sáng nâng xong công ao xong đạch dục tố ổ đầm ná trong quốc ca này dịch đấy nửa về cái lòng ngô nâng tính lô sọc sọc côn hình này chỉ tì mẹ trấy bà xong xa cùng ngọc càng chân nọ bố khí ích ở bí xo nhu tuyệt hấy bà xong nước nơi ạch tập bọt đọ xa rằng bà khlây khlây châm đột bí mục châm đẹp chôn đó bình mật nè chả đáp đại ạch bạc tình núi nó xa xong mà phải tố vì xong đạch để cho hôn sáng nâng xôn công ao xâm đạch dục tù ổ đầm ná trong quốc ca này dịch đấy nửa về cái lòng ngô nâng tính lô sọc sọc côn hai chèm sốc đa chân nạ pra bằng đàn xung cung đó là bầy chung mừng rút bàn bằng hò xa xung tốt từ càng xâm đạch dịch châu hôn sáng bất thêm bật dập hìa trong quốc công hào chú côn rồi bọc luôn nửa về cái lòng ngô nâng xôn công ao xâm đạch bà càng tù ổ đầm ná nơi ở vây đài quát lọc dây bà phó đó xâm đạch tạm giác bằng đàn trong cung Facebook lúc chăm sóc bàn điệp rộp dàng đột nhạc hả nhóm xôn cổ rút xong đạch bóng cài bật ốm xôn mập hệ tốt vì xong đạch bóng ba miên ca khó chú con trò nà chứ ca bật nắp ốm chìa mình đầu chư nâng bồ tật ngót đáp ốm châu chất nịt dây lên sao tràn ốm xôn xong đạch mê tá đọt ốm xôn xong đạch bóng mê tá còn bật càng tốt ốc đồng nà ốm xôn ọ cúng xong đạch bóng nhóm xôn chôn bố xong đạch bóng ở miền sô cập hiệp lõ nhưng nên cầm lăng khlang khla bằng tình phê rực cách ớt đông ớt đóng đang bay bật tế chiên của phùng cú xông tiến xông đách bọn ạp hay tốt đất đây cổ rốt bị khiêm bát chèm sốc bạc bình bật khởi thà lúc ta chèm sốc đã dừng sko thà chế về khám mình lưu bằng tàn chẳng cung đó là bay bạn dây khang là dỗ bài cổ lão mộc bạc bên này bạn chân xa xông tốt xông đách để châu cậu bị nè dây ở bạc bó lắm á ạ con bình mật xuống bình chọp nè ạch tập bạch nè hay dường mà tạm đà nè ạch tập bạch mới tiết ạ cho đoàn vi xâm đáng ạ bị ba khá tập kéo chôn lục dây ở dụ bài chập bì chân nam đạp tè cậu tụ là ca công phú đọc là anh ơi nơi cậu khung khá tập kéo lục vi xâm đáng ạ bị ba khá tập kéo bán chú đồng nà lục dây chung dến ở dụ bài chập bì chân nam đạp tè nơi khủng thân nào sẽ đọc bà tí rau tổ la ca công phú xung rạch đọt lan chân bì bọn tình này ký nơi giúp thân ngài tị bây khai thân nu cho nam bì bọn phì bồn đi xung rầm lật thá lúc dây chung dên à dụ bà tự bì chân nắng rút nơi khủng thân nào sẽ đọc bà tí khai tự kêu đã trở bàn chập khuôn nâng khủng khuôn đạp bọn tình này ký
ដោយសារតែទំនាស់ព្រំដីនៅថ្ងៃទី3ខែធ្នូឆ្នាំ2024ដោយសារតែទំនាស់ព្រំដីនោះដែលនៅថ្ងៃទី3ខែធ្នូឆ្នាំ2024នេះត្រូវបានតុលាការកំពូលចេញសាលដីកាសម្រេចដោះលែងឲ្យនៅក្រៅឃុំហើយការសម្រេចរបស់តុលាការកំពូលនេះបានធ្វើឡើងក្រោយមានការចែកចាយពីពេញបណ្ដាញសង្គមយ៉ាងព្រឹងព្រាតដែលពាក់ព័ន្ធនឹងចំណាត់ការផ្លូវច្បាប់ដែលលោកយីមានអាយុដល់ទៅ82ឆ្នាំរួមរិតដោយជំងឺលើឈាមនិងទឹកនោមផ្អែមប្រចាំកាយនោះត្រូវបានកម្លាំងសមត្ថកិច្ចចាប់ខ្លួនតាមដីការរបស់តុលាការខេត្តតាកែវហើយយកលោកយីទៅឃុំខ្លួននៅពន្ធនាគារកាលពីថ្ងៃអាទិត្យក្រោមបទចោទប្រកាន់ពីបទធ្វើឲ្យខូចខាតដោយចេតនានិងធ្វើឲ្យបាត់ជំនឿលើសេចក្តីសម្រេចរបស់តុលាការប្រព្រឹត្តនៅភូមិថ្នោតឃុំថ្នោតស្រុកបាទីខេត្តតាកែវកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2021បទល្មើសប្រមទ័នដែលមានចែងឲ្យផ្តន្ទាទោសតាមបញ្ញត្តិមាត្រា410និងមាត្រា523នៃក្រមប្រមទ័នដំណើររឿងដែលឈានដល់ការចោទប្រកាន់អំពីតំណាងអយ្យការអមសាលាដំបូងខេត្តតាកែវទៅលើលោកយាយរូបនេះគឺផ្ដាមចេញពីទំនាស់ព្រំដីនិងការសម្បើកផ្លូវជាមួយអ្នកជិតខាងរហូតដល់មានការប្តឹងប្តល់គ្នាហើយមានការចាប់និងឃុំខ្លួនលោកយាយតែម្ដងក្រៅពីចាប់ឃាត់ខ្លួនលោកយាយដាក់ពន្ធនាគារកូនរបស់លោកយាយចំនួន2នាក់ទៀតត្រូវបានចាប់ខ្លួននិងឃុំខ្លួនដាក់ពន្ធនាគារផងដែរកាលពីប្រមាណខែមុននៅក្នុងករណីតែមួយសម្រាប់ករណីក្រោយមានការចែកចាយព័ត៌មានយ៉ាងច្រើននៅលើបណ្ដាញសង្គមអំដោយការរីកគុណផងនោះសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំឲ្យឧបនាយករដ្ឋមន្ត្រីកើតរិទ្ធឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងយុត្តិធម៌រួមទាំងអាជ្ញាធរពាក់ព័ន្ធពិនិត្យករណីនេះឡើងវិញដើម្បីផ្ដល់ភាពយុត្តិធម៌ជូនដល់ភាគីពាក់ព័ន្ធអយ្យការអមសាលាដំបូងខេត្តតាកែវបានបញ្ជាក់ថាបើយោងតាមសារក្រមប្រមត្តពលេខ30ខចុះថ្ងៃទី5ខែកក្កដាឆ្នាំ2023របស់សាលាដំបូងខេត្តតាកែវដែលបានសម្រេចផ្ដន្ទាទោសឈ្មោះជុំយេងដាក់ពន្ធនាគារកំណត់រយៈពេល8ខែពីបទធ្វើឲ្យខូចខាតដោយចេតនានិងធ្វើឲ្យបាត់បង់ជំនឿទៅលើសេចក្តីសម្រេចរបស់តុលាការបើយោងតាមដីកាសម្រេចរបស់សភាប្រមត្តតុលាការកំពូលនៅថ្ងៃទី3ខែធ្នូឆ្នាំ2024នេះបានយល់ឃើញថាឈ្មោះជុំយេងភេទស្រីកើតនៅឆ្នាំ1942មានវ័យចាស់ជរាគិតមកដល់ពេលនេះគឺមានអាយុ82ឆ្នាំទៅហើយហេតុនេះតាមគោលការណ៍មនុស្សធម៌កប3សភាប្រមត្តតុលាការកំពូលជួអនុវត្តទោសចំពោះតណ្ឌិតឈ្មោះនេះតាមបញ្ញត្តិនៃមាត្រា449នៃក្រមនីតិវិធីប្រមត្តដែលការសម្រេចប្រមត្តតុលាការកំពូលបានបញ្ជាក់យ៉ាងដូចនេះថាទី1ទទួលពាក្យបណ្ដឹងសាររើលេខ39សរុចុះថ្ងៃទី25ខែកញ្ញាឆ្នាំ2024និងបញ្ជូនដំណឹងរឿងប្រមទ័ននៃបណ្ដឹងសាររើលេខ39សរុចុះថ្ងៃទី25ខែកញ្ញាឆ្នាំ2024របស់តុលាការកំពូលទៅសភាពេញអង្គនៃតុលាការកំពូលជាសមត្ថកិច្ចទី2ជួការអនុវត្តទោសលើតណ្ឌិតឈ្មោះជុំយេនភេទស្រីកាលឆ្នាំ1942ដែលមានក្នុងសាលក្រមប្រមទ័នលេខ30ខចុះថ្ងៃទី5ខែកក្កដាឆ្នាំ2023របស់សាលាដំបូងខេត្តតាកែវបាទប្រិញ្ញបត្រឃើញថាមានការសាទរដែលលោកយាយម្នាក់បាទវ័យ82ឆ្នាំទៅហើយបាទចាស់ជរាមានជំងឺផងនោះដោយសារតែទំនាស់បាទព្រំដីក៏កើតជាចំនួនរហូតដល់មានការប្តឹងប្តល់បាទបែរជាចាប់លោកយាយដាក់ពន្ធនាគារឥឡូវនេះឃើញថាក្រៅពីមានការរិះគន់ពីអ្នកលេងបណ្ដាញសង្គមថាវាមិនសមណាបាទម៉ែគេម៉ែយើងលោកយាយគេលោកយាយយើងបាទគាត់ចាស់ទៅហើយហើយណាមួយមានជំងឺទៅទៀតបាទលេងនេះត្រូវបានដោះលែងវិញហើយបាទឃើញថាអាចដងអភិបាលខេត្តតាកែវបាទជូនដំណើរលោកយាយដល់ផ្ទះអគុណប្រិមិត្តជូនបញ្ចប់នៅអត្ថបទទាំងពីរនេះពីមេត្រីបាទជូនស្វាគមន៍មក Hey there subscribe to my channelបាទអនុញ្ញាតគបិសុប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH អភិសរនុតិបាទចម្លែកនៅអត្ថបទស្រង់បាទខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែល